ជំរាបសួរសូមអញ្ជើញអង្គចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាស្ដាប់សក្ខីកម្មសក្សីសុធីបន្ត អមមិញនេះគឺមុននឹងសម្រាប់តំណាងសហប្រជាអន្តរជាតិបានស្នើនៅសំណួរមួយមកយើងដើម្បីឲ្យទទួលបញ្ជាក់ដល់លោកសាក់សីដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់អំពីចំនួនកុមារសរុបដែលលោកបានធ្វើការសង្កេតនៅក្នុងអំឡុងពេលដែលលោកធ្វើជាអ្នកកាន់បញ្ជីចេញចូល នៅទោះនៅក្នុងមន្ទីរសន្តិសុខសម២1មជ្ឈមណ្ឌលភ្នំពេញអត់ច្បាស់ឥឡូវហ្នឹងគាត់ចង់ច្បាស់ហើយយើងក៏ដឹងដែរថាលោកនៅតែនិយាយភាពតែមិនច្បាស់លាស់របស់លោកដោយសារលោកមិនបានគ្រប់គ្រងផ្ទាល់នៅលើបញ្ជីនៃកុមារដែលត្រូវបានបញ្ជូនខ្លួនទៅកាន់ទីនោះទៅជាមួយឪពុកម្ដាយរបស់គេនោះទេ ប៉ុន្តែយើងធ្វើឲ្យធ្វើតាមសង្កេតលោកនិយាយមិញគឺរយនាក់អញ្ចឹងវាអត់ច្បាស់អញ្ចឹងលោកអាចកំណត់ទេថាប្រហែលជា100នាក់ឬក៏ជាង100នាក់ឬក៏ច្រើន100នាក់នេះក៏មានន័យថាមិនច្បាស់ដែរប៉ុន្តែវាអាចយល់បានថាប្រហែលជា100នាក់វាអាចតិចជាងឬក៏ច្រើនជាង100ជាង100នាក់មានន័យថាចន្លោះពីជាង100ទៅក្រោមពី200 ច្រើនរយនាក់គឺអាចពី200 300 400អញ្ចឹងទៅវាអាចមានលក្ខណៈអញ្ចឹងមិនច្បាស់ដែរប៉ុន្តែគឺស្ដាប់ទៅយល់ឥឡូវនេះលោកអាចឆ្លើយសំណួរនឹងឲ្យច្បាស់ជាងមុនបានទេប្រហែលជាប៉ុន្មានចំពោះកុមារដែលបើតាមខ្ញុំមិនច្បាស់ពិតប្រាកដប៉ុន្តែបើតាមខ្ញុំស្មានពីព្រោះ ប្រហែលជា 100 ជាងនាក់ទេទៅ200យើងច្រើនប៉ុណ្ណឹងនេះបើតាមខ្ញុំស្មានការពិតគឺខ្ញុំបានដឹងច្បាស់ហើយអញ្ចឹងច្បាស់ហើយលោករេញាគឺប្រហែលជាជាង 100 នាក់ទៅ 200 ឆ្លួយសឹកវៀតណាមដែលយើងបានសួរមិញគឺថាមានការមកដល់ប៉ុន្តែអត់ដឹងច្បាស់ទេដូចគ្នាដែរប្រហែលជាដូចកុមារដែរប្រហែលជារយនាក់ឬក៏តិចជាង100នាក់ឬក៏ច្រើនជាង100បានតែ200ឬក៏300អញ្ចឹងទៅយើងមិនចង់បានលេខជាក់លាក់ទេពីព្រោះថាភាពជាក់លាក់ដែលរឿងរហេតដែលកើតឡើងជាង3 ឆ្នាំហើយនោះជាការលំបាកចងចាំណាស់និយាយពីរឿងឆ្លួយសឹក វៀតណាមដែលបានបញ្ជូនមកដល់មន្ទីរសន្តិសុខស.26នោះប្រហែលជាប្រមាណដែលលោកចងចាំការចងចាំរបស់ខ្ញុំគឺវាមិនបានច្បាស់ប៉ុន្តែបើខ្ញុំស្មានគឺមិនដល់100ទេចំពោះជួយសឹកវៀតណាមចុះជនស៊ីវិលវៀតណាមវិញប្រហែលជាប្រមាណដែរ ជនស៊ីវិលវៀតណាមក៏ខ្ញុំមិនច្បាស់ដែរប៉ុន្តែខ្ញុំស្មានក៏វាបើ100ក៏វា100មិនលឹះខ្លាំងដែរប៉ុណ្ណឹងទី2បញ្ហានៃពេលវេលាធ្វើការរបស់លោកតើលោកធ្វើការងារនៅទីនោះក្នុងការរៀបចំធ្វើបញ្ជី ទទួលអ្នកទោសចូលឬក៏បញ្ចេញឥឡូវបញ្ចេញយើងមិនទាន់និយាយទេឥឡូវយើងកម្រិតត្រឹមតែបញ្ចូលសិនណាបញ្ជីបញ្ចូលអ្នកទោសដែលចាប់ខ្លួនបញ្ជូនមកពីខាងក្រៅដោយផ្នែកខាងកងពិសេសបញ្ជូនមកឲ្យលោកនោះសំណួរសួរថាតើលោកធ្វើការងារនៅពេលណាពីម៉ោងប្រមាណដល់ម៉ោងប្រមាណការធ្វើបញ្ជីចូលរបស់អ្នកទោស ចំពោះការងារម៉ោងគឺគេអត់កំណត់ម៉ោងទេគឺគេឲ្យខ្ញុំប្រចាំការ24ម៉ោងជួនកាលអ្នកទោះមកពីព្រឹកក៏មានថ្ងៃត្រង់ក៏មានល្ងាចក៏មានជួនណាយប់ម៉ោង2ដល់យប់ក៏មានម៉ោង1ក៏មានម៉ោង4ភ្លឺក៏មានអត់ទៀងទេ
chứng cứ ca nghệ bà lốt thưa ca bà chăm ca mà phải buồn máu lơ mà phải buồn máu hay miền này thà ca bà chút nữa tô một đòn pin á cứ lốt thưa ca pin nốt tai mà đòn đời mình bị dìa pin đi chứng nè mình tí bạn bất kiện chứng men lúc nơi cả nơi nơi tin nốt tá lúc miền đây chụp bát tia nơi giờ than là hiệp nơi ca một đòn nhẹ tô nhẹ để cái tay chập luôn một chút một đòn tin nốt miền chầm luôn chơi rồi nhẹ tí không một pí rồi được co không một tháng ấy miền cả này ní đại được tí chầm pu nhẹ tô đại châu một chỉ thôi mà đã cứ buôn tự động nhẹ như còn một thấy chỉ làm phát sam sắp nhẹ phần tai là hốt đó trong cho năm chất sắp làm bay cứ tự miền chỉ làm cứ chuồn ná miền chieng mà rồi phần tai pi bị liệt tách chế vì là cái năng cứ châu năng cứ tách chế hay một hàng khung pi bị do cứ chuồn cá miền mà đó học sắp chất sắp bay sắp nhẹ đặc lan màu phần tai bị liệt tách chế bạn đại châu chỉ phải chấm cứ bảo tam cái nhóm smart phải hai kia không tung mà chấp đi mà nẹt hốt đau mà phải nẹt cả lo năng thì châu chỉ phải chấm lúc đại châu bật tia cạn này bật chun châu nó không một tí so mà phải mùi nắng nẹt tôi chả ăn miếng chấm muối chả nẹt đại bật chun đại xa đại tham một là hai chả nắng kê bình chun đại xa khang con bị xe nâng cái bộ rật dân đại đặc nạ tô nâng châu tới đo nâng nông mình tì xoắn sọc xo một phê môi nâng tay mà nông mình bàn chặt bởi chun bị khang kháu tìp tu khi nê bị khang kháu hay chặt bởi đá châu đi vì bộ cả này tích cứ bởi đá châu tư và cả này chả nâng miên cả này bởi chun đặc tiền rật dân châu tới nông đo khá bài ạ kia tay mà nông cứ nâng nông bỏ đá bên này mình tì cục so một phầy mùi luôn. Ta miên cả đơn này đôi đại dương này dê đi đai được tí. Cứ bật cái miên. Xâm nô xua tha bà sân bà miên ta cả đơn này đôi đại dương bà này dê mánh ta được biết là bộm này ca thua mình chi đó bà lục bà bật tay giang đôi mà đánh hơi ca thọt rụm đó bà nẹ thọt rụm tới bà bật tay giang đôi mà đánh đài cả là chung cầu để mở tràn nắng cứ cả thu mình chí cứ cái admin đặt châu màu cả lại thọ rụt tí thì chấp nước không cúc nước để mà đòn cứ chấp tăng off làm đòn hay chung cầu để thu mình chí cả để chung mũ tu này tì hơi hay chung phu cả thoát cứ ad cả lại những cái nước admin cứ admin đi miền để chung mũ tu không chí bạn trên chơi bật to tiền phần tai khiêm sâu mình chĩa chấm pu cà thót cành lô khô kỳ chặt tăng ao kỳ từ thót hàng cái còn mặt đằng đào pi chôn không mặt tục thì pu pi nó bị chết can trong chất thuốc bay hài mình mới dừng trong dây cả này mình được chơi nhẹ sự tha tớ cả đại lục độ trăng nơi bình chi bộ vật rụp thành khay đồ bảo nhận tu nứng một đòn phliếm chấm nát cả đồ bảo lục thưa phliếm độ trăng nơi bộ vật rụp tiếng o rước bộ vật rụp bị hơi từ lục bậc cùn từ ao này khang con cà pí đâm bay nòm nhận tu dọc từ đã khung khen nơi không ta mình ti ta mình tụp không khang ruộng rồi có không khang đại lấy rứa có cả đời này đôi chân nè cứ còn cà phê nó chặt cháy vô từ đặng nơi không mình tụp không khang đặng nọ ấy rồi rồi bốn từ lục chập đã bao thứ bệnh chí chật cày vì pro tha lục ban lực lang hai thập này bật lục cứ miên tai mà nè ai gì vừa càng nghe tu tứ tăng bị đau là hôn mất cứ miên tai mà nè ai gì ta cả này đi chặt ca dạng mình
ដែលមកច្រើននឹងគឺការធ្វើបញ្ជីភ្លាមៗនឹងជាបន្តនឹងរួចបានគល់ទៅឲ្យខាងកងការពារនាំអ្នកទោសនឹងយកទៅដាក់ឃុំឃាំងតាមបន្ទប់ឃុំឃាំងនីមួយៗ ខ្ញុំ សូម បញ្ជាក់ អំពី ដំណើរការ អ្នក ទោស ដែល ចូល មក ហើយ គឺ មក ដល់ កន្លែង ខ្ញុំ គឺ ខ្ញុំ ធ្វើ ប្រវត្តិ រូប ហើយ ចំពោះ ការ យក ចូល ទៅ ដល់ ក្នុង គុក គឺ កង ការ ពា គេ ម្ចាស់ ការ ខ្លួន គេ គេ ជា អ្នក ដាក់ ចូល ក្នុង បន្ទប់ ហើយ ចំពោះ ខ្ញុំ ដែល ទៅ ធ្វើ បញ្ជី ក្នុង បន្ទប់ នោះ មិន មែន ធ្វើ បញ្ជី ទេ គ្រាន់ តែ សួរ កង ការ ពា តើ អ្នក ទោស នៅបន្ទប់ ណា ខ្លះ ដើម្បី ខ្ញុំ ស្រង់ លេខ តែ បន្ទប់ ទេ ពី បន្ទប់ តូច បន្ទប់ ធំ អគារ ហ្នឹង ដើម្បី បញ្ចូល ក្នុង បញ្ជី វិញ ទេ ចឹង បាន ន័យ ថា ការ បញ្ជូន មក ដល់ ច្រើន អ្នក ក៏ ដោយ ក៏ យើង របៀប របស់ ធ្វើ ការ ងារ គឺ គោរព តាម គោល ការណ៍ រួម គឺ ធ្វើ ការ ដក ស្រង់ នៅ ជីវ ប្រវត្តិ ឬ ក៏ សង្ខេប របស់ អ្នក ទោស ទាំង អស់ នោះ រួច ហើយ ទើប ប្រគល់ ឲ្យ កង ការ ពា នាំ យក ទៅ ដាក់ តាម មន្ទីរ តាម បន្ទប់ ឃុំ ឃាំង ហើយ រួច ក៏ តាម ធ្វើ តាម គោល ការណ៍ រួម គឺ ទៅ កំណត់ ថា គាត់ សម្គាល់ ថា តើ អ្នក ទោស ណា នៅ មន្ទីរ ឃុំ ឃាំង នៅ កន្លែង បន្ទប់ ឃុំ ឃាំង ណា ដើម្បី ដាក់ មក ចូល បញ្ជី ហើយ រៀបការ ទៅ ថ្នាក់ លើ ដោយ ករណី ទូ ទៅ ដែរ អញ្ចឹង មែន ទេ ព្រោះ មិន យើង សួរ ករណី ដែល ឡែក ដែល មាន មនុស្ស ច្រើន បញ្ជូន មក ទេ យក យល់ សំណួរ ទេ បាទ យល់ ចំពោះ ដែល អ្នក ទោស ជា គោល ការណ៍ គឺ ត្រូវ ចូល មក គឺ កត់ ប្រវត្តិ រូប សង្ខេប ហើយ បាន កង ការ ពារ នឹង យក ទៅ ដាក់ ដោយ ខ្លួន ឯង យក ទៅ ចូល ក្នុង បន្ទប់ ខ្លួន ឯង ពី ពួក គេ មាន កម្លាំង រៀប ចំ ហើយ ចំពោះ ខ្ញុំ ដែល ទៅ លើ ក្រោយ នេះ គឺ មិន មាន ទៅ សួរ អី ទេ គ្រាន់ តែ សួរ កង ការ ពារ តើ អ្នក ទោស ដែល ដាក់ ថ្មី នៅ កន្លែង ណា ដើម្បី ខ្ញុំ ស្រង់ យក តា លេខ ប្រទប់ តូច ទប់ ធំ នឹង អគារ យក មិន មាន យក ទៅ រាយ ការណ៍ ទៅ ខាង លើ ទេ យក ដើម្បី ទុក មក កន្លែង ខ្ញុំ ដើម្បី សនុក សម្រួល ដល់ ពេល គេ យក អ្នក ទោស ទៅ សួរ ទី មក សួរ ខ្ញុំ ដើម្បី នឹង អ្នក ទោស នេះ នៅ បន្ទប់ តូច ប្រមាណ បន្ទប់ ធំ ប្រមាណ អគារ ណា តែ ប៉ុណ្្នឹង ទេ នៅ បន្ទប់ ឃុំ ឃាំង នៅ ក្នុង មន្ទីរ សន្តិសុខ ស 21 ទាំង បន្ទប់ ឃុំ ឃាំង ធំ ទាំង បន្ទប់ ឃុំ ឃាំង តូច មាន ដាក់ លេខ សម្គាល់ ឬ ក៏ មាន សញ្ញា សម្គាល់ អី ទេ នៅ ក្នុង បន្ទប់ ឃុំ ឃាំង តូច តូច នឹង អាច ថា បន្ទប់ លេខ ប្រមាណ បន្ទប់ លេខ ប្រមាណ អី ចឹង ទេ មាន លេខ កូដ ឬ ក៏ លេខ សម្គាល់ បន្ទប់ ទេ បើ អត់ មាន លេខ សម្គាល់ បន្ទប់ តើ យើង គ្រប់ គ្រង យ៉ាង ម៉េច នៅ ក្នុង បន្ទប់ ឃុំ ឃាំង គឺ សុទ្ធ តែ មាន លេខ សម្គាល់ ទាំង អស់ បន្ទប់ តូច ក៏ លេខ មាន លេខ សម្គាល់ បន្ទប់ ធំ ក៏ មាន លេខ សម្គាល់ អគារ ក៏ មាន លេខ សម្គាល់ ប៉ុន្តែ ខ្ញុំ សូម បញ្ជាក់ ចំពោះ លេខ សម្គាល់ ទាំង អស់ នេះ គឺ គេ សម្រាប់ តែ ខ្ញុំ ប្រើ នៅ ក្នុង នេះ ដើម្បី ងាយ ស្រួល ដល់ កង សួរ ចម្លើយ យក អ្នក ទោស យក ទៅ ធ្វើ ការ ទេ តែ ការ រៀប ការ ទៅ លើ គឺ អត់ មាន វាយ លេខ បន្ទប់ ទេ តាម លោក កត់ សម្គាល់ នៅ ពេល ដែល បញ្ជូន អ្នក ទោស មក ដល់ ក្នុង នឹង គឺ លោក បាន និយាយ ហើយ គឺ ជា កង ពិសេស ចុះ កង ការពារ ដែល លោក និយាយ នឹង ការពារ បាន ទទួល ក្រោយ ពេល ថត រូប ឬ ក៏ មិន ថត រូប ក្រោយ ពេល ធ្វើ ដាក់ កោ ដក ស្រង់ នៅ ប្រវត្តិ រូប សង្ខេប រួច កង ការពារ ជា អ្នក នាំ អ្នក ទោស យក ទៅ ដាក់ ឃុំ ឃាំង ឬ ក៏ ដាក់ គុក តាម បន្ទប់ ធំ បន្ទប់ រួម ឬ ក៏ បន្ទប់ ឃុំ ឃាំង ដោយឡែក នឹង កង ដោយ កង ពិសេស ឬ ក៏ កង ការពារ ខាង ក្នុង ចំពោះ អ្នក ទោស ដែល កង ការពារ ហើយ ខ្លះ កង ពិសេស ដែល យក ចូល មក គឺ គេ យក ចូល រហូត ទៅ ដល់ ក្នុង ខាង ក្នុង ប៉ុន្តែ ដល់ ខាង ក្នុង បាន ទើប កង ការពារ ខាង ក្នុង គេ ទទួល យក ទៅ តាម អគារ ខាង ក្នុង គេ ទទួល យក ទៅ ដាក់ បន្ទប់ នីមួយ មួយ ចុះ លោក ជា អ្នក នៅ
ទីនោះផ្ទាល់ហើយលោកបានធ្វើការញឹកញាប់លោកក៏តង្កល់ឃើញថាតើអ្នកទោសដែលគេកងការពារទទួលពីកងពិសេសក្រោយពីថតរូបរួចឬក៏ក្រោយពីដកស្រង់នៅប្រវត្តិរូបសង្ខេបរួចបញ្ជូនទៅដាក់ឃុំឃាំងតាមអាគារឃុំឃាំងរួមឬក៏បន្ទប់ឃុំឃាំងដោយឡែកដែលលោកបាននិយាយអបាញ់មិញនេះតើនៅសម្លៀកបំពាក់ធម្មតាឬក៏គេមានការដោះនៅសម្លៀកបំពាក់ចេញ Kim Song bận chuyện, sầm nu môn bận tách, bị pru bận toàn cho ba lo. Sầm nu để tha con cà pi, con phải xây để vô châu tới, cứ kì vô châu tới đó, hàng khăn ông bật tục, để con cà pi hàng khăn ông kì prap, bật tục na để nơi sao cứ kì vô châu đó lại nâng tay mà đo. Hai chấm nu chấm chấm pu sầm nu thì pi sôm. ខ្ញុំ ផ្លេច សូម បញ្ជាក់ ម្ដង ទៀត អញ្ចឹង ភារកិច្ច របស់ កង ការពារ កង ពិសេស ហ្នឹង គឺ បញ្ជូន ពី ក្រៅ ចូល មក ក្នុង មក ធ្វើ ការ ឲ្យ លោក ជួយ មើល ការ ខុស ត្រូវ ឲ្យ លោក ធ្វើ ការ ដក ស្រង់ នៅ ប្រវត្តិ រូប សង្ខេប គ្រប់ អ្នក ទោស រួច ហើយ ហើយ បញ្ជូន ទៅ ធ្វើ ការ ថត រូប ថត រូប រួច ហើយ Còn vì xe nóng cứ nơi miền phía đất cách và chún bằng to phát to là hốt tới đó à kia tới đó mình bằng tục khung khang rùm rồi có khung khang đầy lây rồi hỏi tới bà cố đó ôi tới con cà phía nơi tì nụ xe mẹp chặt chay nít là lúc chọn gì chẳng mên tí Bạc và cót miền hai Nua và tôi mình cứ tha tại lúc có tổng quan chẳng mấy chứ bố nẹ tố nơi bây giờ chạm bắt đó hãy nôm thì không khen ta xâm liệu bằng bẹ kì bố nẹ tố tổng ổn nụ kì nơi ta xâm liệu bẹ xâm liệu bằng bẹ đôi tạt đài chân giờ ta bây giờ nôm ta đó không khen rứa mới có miền ca đọc xâm liệu bằng bẹ về chánh tục ta khó khlay tí môn nâng nôm thì ta đã nơi khăn ông đã khăn ổn nơi khăn ông mà tục không khen thì mùi nụ Trong buộc, nẹ tu Đại màu đó cần lại nhóm cứ Hình xung mình chạy cứ viên mình tiền Chuyên cá khi đặt khảo khảo Quên trên ơn sao là khảo lấy Còn mến chuyên cá khắc còn mến nơi khảo quên Anh ấy nhóm chăm viên mình chạy bác Bạn trái bảo tàng cũng kích cứ miễn phí thế này nào Ngạc ở cuốn ឥឡូវនិយាយដល់ដំណាក់កាលមួយទៀតគឺដំណាក់កាលនៃការសួរចម្លើយតើកិច្ចការរបស់លោកឬភារកិច្ចរបស់លោកនឹងមានការពាក់ព័ន្ធជាមួយនឹងផ្នែកខាងសួរចម្លើយឬក៏ក្រុមសួរចម្លើយយ៉ាងម៉េចដែរអំពីការបញ្ជូនបញ្ចេញអ្នកទោសទៅសួរចម្លើយហើយនឹងការបញ្ជូនត្រឡប់មកវិញក្រោយពេលសួរចម្លើយចប់ ចំពោះការងារខ្ញុំដែលពាក់ព័ន្ធជាមួយកងសួរចម្លើយគឺខ្ញុំគ្រាន់តែបើកងសួរចម្លើយមកយកឈ្មោះអ្វីមួយគឺគេឲ្យតែឈ្មោះទេហើយនឹងតួនាទីខ្ញុំដឹងគឺឈ្មោះហើយនឹងក្រសួងគេដាក់តាមតាពីមុខគឺខ្ញុំដឹងហើយខ្ញុំស្រង់ទៅតាមហ្នឹងហើយខ្ញុំបកគលឲ្យគេចុះទៅលេខបន្ទុកលេខតូចលេខធំហ្នឹងអស់ហើយគេក៏ទៅយកខ្លួនគេទៅសួរចម្លើយ គឺគេម្ចាស់ការខ្លួនគេគេទៅយកខ្លួនគេហើយគេមកវិញគឺអត់មានចូលកន្លែងខ្ញុំទេគឺគេចេញទៅតាមម្ចាស់ការខ្លួនគេអញ្ចឹងគេយកមកបង្ហាញលោកហើយថាគេបើត្រូវការយកអ្នកទោសនៅបន្ទប់លេខបានឈ្មោះអីនោះទៅសួរចម្លើយហើយការបង្ហាញនេះគឺមានជាលិលាអសរហើយអ្នកណាជាអ្នកមានសិទ្ធិនៅក្នុងការចារដើម្បីឲ្យអ្នកទោសនឹងអាច ឲ្យអ្នកសួរចម្លើយនឹងមានលទ្ធភាពក្នុងការមកទទួលយកអ្នកសួរចម្លើយទៅសួរតើមានលិលាអសរពីចម្ការអ្នកណាជាអ្នកចាត់ចែងក្នុងការដែលប្រកបជាមួយលោកឲ្យបញ្ចេញអ្នកទោសទៅឲ្យអ្នកសួរចម្លើយនាំទៅសួរដូចនេះគឺឈ្មោះ
đây nè suy chấm lá dụng mốc cứ cái tật xây đại côn cái đặt tối cứ ăn pin cha pin nè na ao mỏ suy ao mỏ vô thế cái còn đã tập chung mua hay tu nè ti tập nắng hay tật xây côn đặt tối ao nhóm tập nắng cứ bị tự vô nè tu phải សាច់ថ្មីម្ដងទៀតលោកបានឆ្លើយមិញហើយប៉ុន្តែវាចង់ច្បាស់លាស់ថាបញ្ជីដែលលោកបានធ្វើការបញ្ចូលអ្នកទោសមកដល់មន្ទីរស-21ហើយលោកធ្វើរាយការណ៍តើរាយការណ៍ទៅឲ្យអ្នកណាគេហើយអ្នកនោះមានមុខងារធ្វើអ្វី ការបញ្ជូលអ្នកទោសចូលជាប្រចាំថ្ងៃក្នុងការរាយការណ៍ គឺខ្ញុំរៀបការជាប្រចាំថ្ងៃគឺតាពេលម៉ោង7ព្រឹកគឺខ្ញុំត្រូវធ្វើទៅឲ្យហើយពេលធ្វើចំនួនអ្នកទោះបញ្ជីអ្នកទោះដែលចូលបានសອບគ្រប់ហើយគឺខ្ញុំយកបញ្ជីនោះយកទៅឲ្យខសញ្ញេរួចហើយបានខ្ញុំយកបញ្ជីនោះយកទៅបកគលឲ្យខាងមន្ទីរ កងការពារដែលមានឈ្មោះម៉េងជាអ្នកធ្វើបញ្ជីនៅកងការពារកងអត់ទូកងស៊ូចម្លើយគេថាកងមក21កងនៅក្នុងអំឡុងពេលនៃដំណើរការគ្រប់គ្រង ទោះនៅក្នុងមន្ទីរស-21តើមានករណីផ្លាស់ប្ដូរបន្ទប់ឃុំខ្លួនឃុំឃាំងដែរឬទេឧទាហរណ៍ពីការឃុំឃាំងនៅបន្ទប់ធំហើយក្រោយមកនៅបន្ទប់តូចឬក៏ឃុំឃាំងនៅបន្ទប់តូចហើយក្រោយពេលសួរចម្លើយរួចដាក់ទៅឃុំឃាំងនៅបន្ទប់ធំតើមានករណីផ្លាស់ប្ដូរបន្ទប់ឃុំឃាំងដោយដែលយើងបាននិយាយនេះដែរឬទេ ការផ្លាស់ប្ដូរអ្នកទោះគឺមានជាប្រចាំទៅតាមកងស៊ូចម្លើយគេរាយការណ៍តែពេលយកអ្នកទោះស៊ូចម្លើយយកទៅសួរបើសិនអ្នកទោះនោះនៅបន្ទប់ធំគឺពេលយកមកវិញគឺគេត្រូវតែរកបន្ទប់តូចដាក់វិញហើយដើម្បីកុំឲ្យសួរគ្នាហើយការដូរដេញនេះគឺខ្ញុំមិនបានទៅមើលទេគឺកង ការពារនឹងគេរីកាមហោហោគេប្រាប់ខ្ញុំថាឈ្មោះនេះដូរមកបន្ទប់នេះវិញណាដូច្នេះខ្ញុំក៏ធ្វើបញ្ជីដូរទៅតាមហ្នឹងហើយពីបន្ទប់ធំមកបន្ទប់តូចវិញចុះ លោកដែលបានជួបនៅហេតុការណ៍នៃអ្នកទោសនៅក្នុងអំឡុងពេលឃុំឃាំងហើយគាត់បានទទួលមរណភាពឬក៏ស្លាប់តើលោកដែលបានជួបករណីនេះដែរឬទេចំពោះអ្នកទោសដែលស្លាប់នៅក្នុងទីឃុំឃាំង គឺខ្ញុំមិនបានជួបផ្ទាល់ទេគឺខ្ញុំធ្វើទៅតាមសេចក្តីរាយការណ៍របស់ពេទ្យពូក្នុងអគារនីមួយៗក្នុងមួយអគារមានពេទ្យប្រចាំមួយដូច្នេះអ្នកឈឺអ្នកឈឺក៏ពេទ្យរាយការណ៍ឲ្យមហោគឺធ្វើសេចក្តីរាយការណ៍អ្នកឈឺឈឺអំពីអ្វីស្អីស្អីហ្នឹងអ្នកឈឺក៏រាយការណ៍អ្នកស្លាប់ក៏រាយការណ៍ស្លាប់ដូច្នេះខ្ញុំត្រូវយកដែលបញ្ជីដែលពេទ្យរាយការណ៍ឲ្យហោហ្នឹងយកមក ស្រង់ចូលក្នុងបញ្ជីប្រចាំថ្ងៃដើម្បីរាយការណ៍ទៅខាងលើដែរអញ្ចឹងអ្នកដែលស្លាប់ដោយជំងឺឬក៏ដោយខ្វះអាហារស្លាប់នោះគឺក៏លោកធ្វើបញ្ជីដែរបានន័យថាដកលុបចេញពីបញ្ជីអ្នកទោសដោយ តាមរបាយការណ៍លោកមិនបានទៅពិនិត្យផ្ទាល់ទេព្រោះមុខងារនោះមុខងាររបស់
khang bần tì bết hay nẹ đại thư vừa bài ca cư con ca pí rì ca tờ hô hô prap một lục vì bánh hà nẹ tù xa lập anh chăng mên tí bát bạc gót bất mên hai lục bàn đăng rồi có cao ẩn miền tế âm phí hẹt ca nơi mần tì xô mà phê muối nơi bật hẹt nơi ca đồng nơi ca bùm chìm phí nẹ tù dọc tờ pra pra nơi mần tì phết tàm đồng rơi ca nơi mần tì phết ta lục bàn đăng bàn lưu âm phí hẹt ca nơi ca bùm chìm nẹ tù đại tế hết cả nên nhà tu đã ban bồn chim cứ khi mình ban kinh tòa thì bản tai khi đăng đại sa tại khó ký ao khi chúng mình chí nẹt bồn chim nâng chú cho không chung một cảm tình hồ mình chia lục tham mạch bản chia lục bạn đăng bị bệnh hà tha lâu bệnh chi ở thơ bệnh chi nẹt tô đại bản bồn chiêm nấng hay bị châu tơ bệnh chi cầm tịch đầm nà ca nấng về bị bọt giang mạch tứ đại hồ này dây pram lốt hay đầm nà ca bị đau mà hồ đào chóp bị bật tơ bị bọt tơ giang đôi mình định ca tẹt tôn nâng ca bồn chiêm đi cứ pet khi sinh nào bà từ khổ hay hố khi sinh nào bà từ địch thì pru ca đọ trên mình nước khi tôi là sầm rạch bị địch tiếp ăn hiền thứ bàn được trên cái cá bôm chim đi cứ khi mình bán đang chấp hợp là có thế cứ nước pi là bôm chim hai cứ nhẹ nu chấp hợp là sạp hài được trên đấy không ca vô tranh tới cứ kê con đã hố đã tu được ba giờ cá pi pet đại kỳ đại vô chung muốn đi đại kỳ thần nôm phô bị hô nắng chung muốn đi nơi ông gặp hiếp đi hai ai khi ông dọa mình chi nắng bình đất mới chung muốn nắng cắt chô trong mình chi cũng tay cháu cứ nguyên là bình năng hô pháp lúc ai thuộc thơ mình chi môn thế mình chi nẹ đại từ bồm chiêm nắng vừa mình chi môn tha ô thị hô đại chi chung muốn co kho co kho ngô chân tới từ do từ bồm chiếm hay cả bồm chiếm này cứ bồm ỏi ỏ mà này tha cho làm gì cầm tích vì bồm chiếm nó mình bồm thò mặt ra tí cứ bồm là hốt đó sọ chiếm trên việc luôn ỏ là hốt đó mà nó nứng ta hàng tắc tắc hay đại cho slap tay mà đòn phần tay như trong xuôi là biết thư mình chi đi thư mình chi nữa tha ta là biết lại lộ thư mình chi nữa ta kê điệp cho mọi lộ thư mình chi để dương ban để dây dẫn cầm nót âm phi mình chi mua từ chưa rồi nè tôi do từ vừa cả bom chiếm hái sầm mẹ tha nè tôi đại tha sầm mẹ cho bom chiếm nứng và cho được trong mình chi cầm tích rứa có kê ban sầm đại tha mình nuôi thằng o nứng cứ kê nâng do từ bom chiếm hay á bom chiếm nứng cứ và cho mình chi cầm tích đại xá là biết để cả bom chiếm nứng một té nè tôi đang sập hời chẳng sầm ngay tha ai ta mà nu phải chun từ thưa cả bom chiếm cứ phải chôn thằng mình chi cầm tình chẳng ai khóc nia mình tình viên là biết thưa những chọn đang làm pi là biết thưa nơi cá chẳng mẹ tranh bi mình chi mình dây luôn cứ thưa cả cục rồi mình chi chôn hay đang tranh đi tì vì buồn nói chuyện một nghề bảo lục ta bảo lo ta lục thôi chẳng mấy ta mình chi là bảo hồ nữa ta thôi chẳng mấy đồng ca là tiện tin gì mình nâng cho tiện là tôi là từ bom chiếm đi cầm phu này tôi đã bôm chim đi cứ cái bôm mày na cái đào pil sai láng chỉ đi cả ao cho hồ tới cứ pet đi cả ao cho hồ tới cứ không cho cứ không không hành năng cho tham mấy luôn cho đồng chí tham mấy lúc mà nói chăm tiệt chăm miền phương cơ hòm đó cơ hòm nơi khám bà là mấy cơ rô xong lúc chập đàm để gì nữa từ bà giờ
ក៏ប្រទេសយរកបានផងហើយមានការបកប្រែភាសាផងម្ដងទៀតបាទខ្ញុំឆ្លើយម្ដងទៀតចុះបញ្ជីកំតិចហ្នឹងគឺខ្ញុំសូមបញ្ជាក់ថានៅពេលហ្នឹងគេបានបូមឈាមថ្ងៃហ្នឹងហើយនឹងពេលគិរីការមកថ្ងៃស្អែកពលឹមគេឲ្យអាមេរិកាហើយគិរីការឲ្យហួយហួយយកអាកណ្ដាស់ដែលឈ្មោះអ្នកដែលបូមឈាមហ្នឹង គឺខ្ញុំឲ្យខ្ញុំដាក់ឈ្មោះក្នុងកំតិចប៉ុន្តែខ្ញុំសូមបញ្ជាក់គឺខ្ញុំវាមិនបានដឹងច្បាស់តើក្នុងបញ្ជីនោះដាក់កំតិចហ្នឹងដោយសារបូមឈាមឬយ៉ាងណាពីព្រោះខ្ញុំភ្លេចទៅហើយតាមលោកនៅចងចាំតើករណីយកអ្នកទោះទៅបូមឈាមហើយបញ្ចូលទៅក្នុងបញ្ជីកំតិចហ្នឹង តាំងពីដើមរហូតដល់ចប់អ្នកទោសប្រភេទកំតិចដោយវិធីបូមឈាមបូមយកឈាមចេញសោះពីខ្លួននឹងមានចំនួនប្រហែលជាប្រមាណទៅតាមលោកគិតមើលគ្រាន់តែចំនួនប្រហែលប្រហាក់ប្រហែលទៅបានហើយយើងមិនចង់បានជាក់លាក់ទេខ្ញុំស្មានគឺមិនបានច្បាស់ប៉ុន្តែខ្ញុំវាយសន្និដ្ឋាន គឺមានប្រហែលជា2ដងទី2ដងហ្នឹងគឺទឹកទី1គឺ2ឬ3នាក់ទេឬក្រៃបែបប្រហែលជាង10នាក់គឺសរុបទៅចន្លោះពី10ទៅ20នាក់ខ្ញុំសន្និដ្ឋានថារបស់ខ្ញុំហើយលោកដឹងថាការគេនាំយកអ្នកទោះទៅបូមឈាមគេយកទៅបូមនៅកន្លែងណាឬក៏គេបូមនៅកន្លែងឃុំខ្លួន នៅក្នុងអគារឬក៏បន្ទប់ឃុំខ្លួនអ្នកទោសម្នាក់ម្នាក់ហ្នឹងឬក៏គេនាំយកទៅបូមនៅកន្លែងណាការបូមឈាមអ្នកទោសហ្នឹងគឺគេមិនធ្វើនៅកន្លែងក្នុងគុកទេគឺពេទ្យគេម្ចាស់ការយកចេញទៅខាងក្រៅហើយទៅខាងក្រៅខ្ញុំមិនបានទៅតាមបានទៅដឹងទេពីព្រោះអានេះភារកិច្ចខ្ញុំវាអត់មាន ការដែលគេពួកពេទ្យមកបញ្ចេញអ្នកទោសពីកន្លែងបន្ទប់ឃុំឃាំងនាំយកទៅបូមឈាមហ្នឹងអត់មានការពាក់ព័ន្ធជាមួយលោកទេម៉េចគេដឹងថាអ្នកទោសមួយណានៅបន្ទប់កន្លែងណាឬក៏បន្ទប់មួយណាបើលោកអ្នកគ្រប់គ្រងអ្នកទោសទាំងអស់ហ្នឹងថាអ្នកទាំងអស់ហ្នឹងនៅបន្ទប់ឃុំឃាំងតាមលេខកូដឬក៏លេខរៀងដែលលោកបាននិយាយមិញតើមន្ទីរពេទ្យពួកបុគ្គលិកពេទ្យដែលនាំអ្នកទោសទាំងនេះគេធ្វើយ៉ាងម៉េច អត់ពាក់ព័ន្ធជាមួយលោកសោះឬក៏គេធ្វើការសួរនាំលោកដែរដើម្បីបានព័ត៌មានស្ដីពីថាមនុស្សទាំងអស់ហ្នឹងនៅកន្លែងណាខ្លះខ្ញុំសូមបញ្ជាក់ចំពោះអ្នកទោះដែលពេទ្យយកទៅបូមឈាមហ្នឹងគឺគេស្នើសុំទៅខាងពេទ្យនឹងហោហើយហោស្នើទៅខាងដូច ប៉ុន្តែចំពោះពេលដែលពេទ្យយកអ្នកទោះចេញគេត្រូវតែមកសួរខ្ញុំដើម្បីឲ្យដឹងអ្នកទោះនៅបន្ទប់ណាបន្ទប់ណាអានេះជាភារកិច្ចរបស់ខ្ញុំតាមលោកដឹងលោកមានការពាក់ព័ន្ធ យល់ដឹងអំពីដីសាភារកិច្ចរបស់លោកនឹងគឺទៅលើការសួរចម្លើយហើយនឹងមនុស្សដែលបញ្ជូនចូលទៅឃុំឃាំងសំណួរសួរថាតាមលោកចងចាំតើមនុស្សទាំងអស់អ្នកទោសទាំងអស់ដែលបញ្ជូនទៅឃុំឃាំងនៅមន្ទីរនៅអសន្នសុខស21នឹងសុទ្ធតែត្រូវបានសួរចម្លើយទាំងអស់ឬក៏មានករណីខ្លះគឺមិនបានសួរចម្លើយទេ การนี้คือขยมสมัจจะคือขยมมันเสียดังออกทีคือมันดังจิตบานสู้ตังออกหรือก็สู้คือก่อนนั้นมีนซาลคือก็รู้ก็สู้ตังออกไอ้เลยยัยปีบัญชีบัญชิงเนี่ยโตวิ่ง
តើការរៀបចំបញ្ជីក្នុងការបញ្ចេញអ្នកទោសពីក្នុងគុកប្រព្រឹត្តទៅយ៉ាងដូចម្តេចចម្ពោះបញ្ជីបញ្ចេញអ្នកទោសគឺក្រោយពីលហូតទទួលបានបញ្ជីពីដឹកដឹកចាមកហើយ គឺខោប្រគល់ឲ្យខ្ញុំស្រង់បញ្ជីថ្មីដើម្បីខ្ញុំស្រង់ឲ្យដឹងអ្នកទោសណាដែលនៅអ្នកទោសណាដែលគេយកទៅកំទេចស្រង់ឲ្យដឹងចំនួនអ្នកដែលយកកំទេចហើយខ្ញុំត្រូវចុះនៅក្នុងបញ្ជីហ្នឹងគឺដាក់លេខបន្ទប់តូចទៅធំអាគារ តាមវិញងាយស្រួលដល់កងការពារយកចេញទៅតាមហ្នឹងហើយរួចពីខ្ញុំចុះបញ្ជីគឺថាលេខផ្ទះលេខអស់ហើយគឺបញ្ជីនោះខ្ញុំត្រូវប្រគល់ឯកហោវិញដើមហោដើម្បីហោគេចាត់តាំងកម្លាំងយកចេញមកក្រៅ មកក្រៅនោះគឺមកមុនដំបូងគឺអត់តន់យកចេញទៅក្រៅព្រៀមទេគឺយកមកនៅត្រឹមមាត់ទ្វារដល់មាត់ទ្វារហើយគឺខ្ញុំមានប្រកិច្ចគឺយកបញ្ជីហ្នឹងពិនិត្យឈ្មោះម្សាទៀតតើទៅតាមត្រូវឈ្មោះពិតប្រកបទៅតាមទូនីតិទេពីព្រោះហោបានបញ្ជាក់ហើយបើទីឯងច្រឡំអ្នកទូម្នាក់គឺទីឯងអ្នកទទួលខុសត្រូវហើយទទួលជំនួសហើយ ដូច្នេះការដកចេញនេះខ្ញុំធ្វើការដោយប្រយ័ត្នបំផុតគឺខ្លាចណាស់គឺខ្ញុំសួរទល់ពិតប្រកបទាំងចំនួនទាំងទូនីតិទាំងឈ្មោះពិតប្រកបបានទឹកខ្ញុំប្រគល់បញ្ជីនោះទៅឲ្យហោវិញភារកិច្ចរបស់ខ្ញុំគឺចប់តែប៉ុណ្្នឹង ពេលលោកនិយាយមិញថាពេលដែលដកអ្នកទោសចេញទៅកំទេចគឺមានការធ្វើបញ្ជីសារឡើងវិញដែលមានចំណារបស់ដូចបញ្ជូនឲ្យហោហោបញ្ជូនមកឲ្យលោកហើយបន្ទាប់ពីធ្វើបញ្ជីថាជាថ្មីបញ្ជូនទៅឲ្យហោដើម្បីហោចាត់តាំងកម្លាំងដើម្បីនាំអ្នកទោសទៅកំទេចដើម្បីច្បាស់លាស់លោកមាន ភារកិច្ចទៅផ្ទៀងផ្ទាត់នៅអ្នកទោសសារជាថ្មីម្ដងទៀតមុននឹងបញ្ចេញទៅកំទេចគឺទៅផ្ទៀងផ្ទាត់នៅមាត់ទ្វារលោកនិយាយពាក្យមាត់ទ្វារហ្នឹងមាត់ទ្វារនៃបន្ទប់ឃុំឃាំងឬក៏មាត់ទ្វារនៃគុកបាទន័យថាបញ្ចេញមកផ្លូវមកខាងបច្ចុប្បន្នអ្នកកន្លែងច្រកចេញចូលហ្នឹងទាំងចូលនៅក្នុងមន្ទីរស-21ឬក៏មាត់ទ្វារនៃបន្ទប់ ឃុំឃាំងដែលឡែកគឺនៅច្រកមាត់ទ្វារចេញចូលមិនមែននៅច្រកមាត់ទ្វារបន្ទប់ឃុំឃាំងទេគឺមាត់ទ្វារចូលទៅក្នុងគុកការធ្វើដូច្នេះគ្រប់ករណីទាំងអស់ករណីនាំទៅកំទេច រាយមានលក្ខណៈរាយបានន័យថាមានចំនួនតិចឬក៏មានទាំងលក្ខណៈជាឈុតបានន័យថាការនាំទៅកំទេចហ្នឹងមានទ្រង់ទ្រាយធំមានគ្នាច្រើនអ្នកបានន័យថានាំម្ដងមក100នឹង100ឬក៏200អ្នកអញ្ចឹងទៅតើធ្វើដូចគ្នាទាំងអស់ឬក៏មានលក្ខណៈខុសគ្នាដែរក្នុងការត្រួតពិនិត្យផ្ទៀងផ្ទាត់ឡើងវិញនៅមាត់ទ្វារ ចេញចូលគុកនោះទោះបីចំនួនអ្នកទោះមានចំនួនតិចក៏ត្រូវតែពិនិត្យនៅមាត់ទ្វារនឹងដែរមុននឹងចេញទៅពីព្រោះខ្ញុំអត់មានពេលទៅពិនិត្យនៅក្នុងគុកទេគឺដល់មកដល់កន្លែងហ្នឹងកងការពារខ្ញុំមកដល់កន្លែងហ្នឹងគឺខ្ញុំត្រូវពិនិត្យកន្លែងហ្នឹងទាំងចំនួនតិចក៏ដូចជាចំនួនច្រើនគឺធ្វើដូចគ្នាទាំងអស់ ត
ទោះករណីត្រូវដឹកជញ្ជូនដោយរថយន្តតើរថយន្តគេចូលមកក្នុងបរិវេណមកជិតអគារឃុំឃាំងឬក៏រថយន្តនឹងទុកខាងមាត់ច្រកតាមដងផ្លូវនៅខាងកើតច្របនឹងមន្ទីរគុកទួលស្លែងហ្នឹងសម្រាប់ដឹកអ្នកទោសយកទៅកំទេចក្នុងរថយន្តតើគេចតនៅកន្លែងណាក្នុងការនាំអ្នកទោសឡើងរថយន្តនោះ ចំពោះការឡើងអ្នកទោសយកទៅរថយន្តគឺរថយន្តគេចតនៅខាងក្រៅហើយនៅពេលដែលខ្ញុំពិនិត្យបញ្ជីអ្នកទោសបញ្ជាក់សារជាថ្មីហ្នឹងគឺគ្មានគេបិទគេអត់ឲ្យចូលមកទេចឹងបានន័យថាបើទ្រង់ទ្រាយធំដែលត្រូវដឹករថយន្តហ្នឹងគឺរថយន្តនៅខាងក្រៅហើយលោកទៀងទាត់គឺលោកទៀងទាត់បញ្ជីនៅត្រង់មាត់ច្រក ចេញចូលអញ្ចឹងប្រដាក់ចេញចូលហ្នឹងកាលនោះមិនមែនបើកទូលាយអញ្ចឹងទេបានន័យថាទុកតូចច្រកចង្អៀតដើម្បីឲ្យការត្រួតពិនិត្យងាយស្រួលបានន័យថាបើចេញលទ្ធភាពអាចចេញចូលហ្នឹងបានតែមនុស្សម្នាក់ឬក៏មនុស្សពីរនាក់ទេក្នុងការចេញទៅមិនមែនបើកធំអញ្ចឹងទេឬក៏យ៉ាងម៉េចក្នុងការរបៀបក្នុងការបើកចេញអ្នកទោសឡើងរថយន្តបញ្ជូនទៅកំទេចនោះ ចំពោះការបញ្ជូនអ្នកទោសឡើងរថយន្តគឺមាត់ទ្វារគេអត់បើកចំហធំទេគឺគេបើកតែមួយចំហៀងសម្រាប់អ្នកទោសចេញចូលដឹកអ្នកទោសចេញតែប៉ុណ្ណោះលោករនឹកឡើងវិញក្នុងករណីដែលឡែកដូចជានាំយកអ្នកទោសមានចំនួនតិចហើយ យកទៅកំតិចនៅក្បែរនៃមន្ទីរសន្តិសុខស.21មួយមជ្ឈមណ្ឌលភ្នំពេញតើការប្រព្រឹត្តទៅប្រហាក់ប្រហែលគ្នានឹងរបៀបឬក៏បែបបត់នៅក្នុងការដឹកអ្នកទោសដែលមានចំនួនច្រើនតាមរថយន្តបញ្ជូនទៅកំតិចនៅជើងឯក ឬក៏មានការរបៀបរបបធ្វើទៅខុសគ្នារបៀបរបបក្នុងការកំតិចនៅក្បែរគុកទូស្លែងគឺរបៀបរបបគេធ្វើដូចជាគ្នាទេប៉ុន្តែគ្រាន់តែបើទៅក្រៅច្រើនគេប្រើឡានធំឡានចិន៣គ្រឿងហើយបើសិនជានៅក្នុងគុកនេះ បាយគុកនេះវិញគឺធ្វើតែឡានតូចទេអញ្ចឹងបានន័យថាការនាំអ្នកទោសទៅសម្លាប់នៅតំបន់ក្បែរក្បែរមជ្ឈមណ្ឌលមន្ទីរសន្តិសុខស.21ក្រុងភ្នំពេញហ្នឹងក៏ត្រូវដឹកដោយរថយន្តដែរមិនមែនបណ្ដើរចេញទៅដោយថ្មើរជើងទេអញ្ចឹងមែនទេ ការអត់ទាំងនេះគឺខ្ញុំចាំមិនច្បាស់ទេពីព្រោះវិរៈកិច្ចរបស់ខ្ញុំវាគឺគ្រាន់តែពិនិត្យហើយគឺខ្ញុំមិនសូវជាចាប់អារម្មណ៍ការដែលគេយកចេញទៅកំតិចនោះទេខ្ញុំវាមិនច្បាស់ពីរឿងតើគេយកឡានទាំងអស់ឬក៏គេដឹកយកទៅដោយនេះគឺខ្ញុំមិនទាន់ច្បាស់យើងសួរនេះដោយសារមានហេតុផលមួយចំនួនមានហេតុផល ដែលព័ត៌មាននៅក្នុងសំណុំរឿងមានករណីខ្លះគឺការនាំទៅកំទេចមានលក្ខណៈជាបុគ្គលម្នាក់ឬក៏ពីរនាក់៣នាក់មានន័យថាមានមនុស្សរាយមានមនុស្សមានចំនួនតិចប៉ុន្តែទន្ទឹមនឹងនេះការដែលក្នុងសំណុំរឿងមានកំណត់ហេតុមួយចំនួននៅក្នុងការស្រាវជ្រាវឆ្នាំ 1990និងដើមឆ្នាំ 1980 បានធ្វើការគាស់ នៅរណ្ដៅសាក់សពរួមមួយចំនួននៅក្បែរបច្ចុប្បន្នហៅថាគុកទួលស្លែងនេះនៅតំបន់ជុំវិញក្បែរនេះខាងលិចឬក៏ខាងត្បូងយើងកំណត់ហេតុបានបង្ហាញគណៈកម្មការបានបង្ហាញឲ្យឃើញថាមានរណ្ដៅសាក់សពរួមមានរណ្ដៅខ្លះ28នាក់មានរណ្ដៅខ្លះរហូតដល់32នាក់
hai phía tràn cứ chiêng đọc nẹ đọc một mối đọc bờ nẹ tới một phê nẹ nông mùi rừng đầu ní bằng chân xua bò đầm miên ní cứ bẹp bòn cho mùi nâng ca bằng chanh phó nâng ca bằng chún tới sầm láp đại miên trông trí chiếc cớm chiếc đọc nẹ sọp rùm đại miên cổng rất bì một phê nẹ rồi có chiêng đọc nẹ tới xàm sập nẹ nè vì ai miên bị thi giang mạch nông ca bằng chún chanh nông ca bằng côn là tuôn mà này thà ta bằng côn là tuôn mà đón mà thà bằng chún chanh tới một phê nẹ rồi có bẹp đọc nẹ nhưng mà chun mà đón thì ao bị chênh thì ao nhẹ bị nứt bị chênh bị khang khăn ông cúc thì ao khang cào thì ao con ca nhẹ đây từ tua bật tuk nom từ cầm tịch những khang cào những rọp ao rồi hái những bật phía cho mình chí rứa con miếng cạn này nom bị chênh mùi tới nom từ bắt tới hay bật tọ máu nom màu vô mùi tiệt nom mùi tiệt từ bắt tới nom mùi tiệt từ hốt đó chăn mau ai chấm lại pi bị liêm mà mau được pi mau tức ngon từ ao mà nút đập nhẹ rứa co đập một bầy nhẹ rứa co một phây nhẹ chừng bạn chỉ dừng xuôi và chạy vì bài nhá nó phục vụ ăn hết vì ai miền bài nhá đôi dừng bạn dừng liệm lục chân thà vì miền bài nhá nâng đề là dừng miền ca chọn đằng chấp ba hàm vì hạt ca này tờ lục anh là chọn trăm ban đấy bài nhá này bài nhá này cứ chỉ tu tới cứ khi mình និយាយឲ្យខ្ញុំមិនសូវបានចងចាំប្រហែលទេប៉ុន្តែជាទូទៅតែខ្ញុំផលិតបញ្ជីឲ្យច្បាស់គេដាក់ឡានទៅហើយគេមិនដែលសូវបដាទេតែតម្រូវការឬក៏របៀបរបបធ្វើការរបស់លោកតើតម្រូវឲ្យអ្នកដែលនាំអ្នកទោះទៅកំតិចនឹងគាត់ធ្វើបញ្ជី នៃការកំតិចមនុស្សដែលបកគលទទួលដោយលោកបានត្រួតពិនិត្យត្រង់ច្រកចេញចូលនឹងហើយត្រឡប់ធ្វើបញ្ជីបវលមកឲ្យលោកវិញដែរឬទេក្រោយពេលប្រតិបត្តិការនៃការកំតិចរួចរាល់ហើយរាល់ការដែលដកចេញអ្នកទោះគឺពេលដែលខ្ញុំពិនិត្យបញ្ជីហើយគឺបញ្ជីនោះគឺប្រគល់ទៅឲ្យ ហោហើយហោគឺជាបកគលទៅឲ្យកងការពារដែលយកទៅនឹងហើយគឺមានហុយឬក៏ស្ពេងគឺជាអ្នកទទួលបញ្ជីនោះហើយបញ្ជីនោះគឺមកវិញគេឲ្យហោវិញហើយហើយហោនគឺឲ្យបញ្ជីខ្ញុំដើម្បីធ្វើបញ្ជីអ្នកទោះដែលត្រូវដកកំតិចនឹងគ្រប់ករណីទាំងអស់មានន័យថាករណីរាយកំតិចមនុស្សរាយមានន័យថាមនុស្ស២-៣នាក់ ឬក៏ម្នាក់ក៏ធ្វើអញ្ចឹងដែរហើយការបញ្ជីទ្រង់ទ្រីធំដែលមានការបញ្ជូនទៅដូចជាទៅជើងឯកដែលមានទ្រង់ទ្រីធំកំតិចម្ដងរាប់សិបនាក់ឬក៏រាប់រយនាក់ក៏ធ្វើបញ្ជីបវលត្រឡប់មកឲ្យលោកវិញតាមរយៈហោអញ្ចឹងទាំងអស់មែនទេបាទពិតប្រាកដមែនហ่ะ របៀបរបបដែលលោកធ្វើការដូចនេះហ្នឹងតើលោកបានទទួលការរៀនសូត្រឬក៏ការណែនាំពីអ្នកណាដែររបៀបរបបនៃការធ្វើបញ្ជីនេះគឺខ្ញុំទទួលផ្ទាល់គឺទទួលបញ្ជាតែពីហោទេ គឺហោឲ្យគេខ្ញុំធ្វើយ៉ាងម៉េចគឺខ្ញុំធ្វើអញ្ចឹងចុះអ្នកទោសសំខាន់ៗឬក៏ជនបរទេសដែលលោក និយាយខាងដើមថាអ្នកទាំងអស់នោះគឺពេលដែលយកមកដាក់គុកឬក៏យកមកឃុំឃាំងនោះនៅមន្ទីរស-២១មិនឆ្លងកាត់លោកទេគេគ្រាន់តែធ្វើរបាយការណ៍ទេសំណួរសួរថានៅពេលដែលគេបញ្ចេញទៅមនុស្សនោះទៅកំតិចតើត្រូវឆ្លងកាត់បែបបទជាមួយនឹងលោកនឹងការងារភារកិច្ចរបស់លោកនៃការបញ្ជីស្នាមនឹងយ៉ាងម៉េចដែរ ចំពោះអ្នកទោសសំខាន់
គឺគេមិនឆ្លងកាត់តាមរយៈរបស់ខ្ញុំទេគឺគេដូចគេស្គាល់អ្នកធំហើយអស់ហើយដូច្នេះហួរក៏គេដឹងដែរដូច្នេះគេសម្រេចធ្វើអ្វីគេធ្វើដោយខ្លួនគេទេគឺអត់មានឆ្លងកាត់តាមខ្ញុំទេ តើ មាន អ្នក ដែល ទទួល បន្ទុក កំតិច អ្នក ទោស សំខាន់ សំខាន់ ឬ ក៏ អ្នក ទោស ដែល ជា ជនជាតិ បរទេស ឬ ក៏ ប៉ពួក ប៉ាសៀម ប្រទេស ដែល ជា ចាត់ ទុក ថា អ្នក ដែល ជាប់ គុក ពិសេស នោះ ក្រោយ ពេល កំតិច រួច តើ គេបាន បញ្ជូន ឯកសារ ឬ ក៏ ឈ្មោះ បញ្ជី ឈ្មោះ មក ត្រឡប់ មក វិញ ដើម្បី ឲ្យ លោក ធ្វើ ការ ធ្វើ ជា បញ្ជី កំតិច ដែរ ឬ ទេ Còn lòng mộc cứ ra cao nẹ tu Để nực cục Bị xe khẳng kháu Cứ Khẳng kháu của đi khẳng kháu cứ bà xanh chì Kì vô tôi cũng tích chứ nhóm ọt bàn đang chứ bà lo thế Phần tay nực bì là chung hôn nâng cầm tích chứ hô Kì vô bình chi nâng ai chung váy Rì ca chìa bà chăm Là mấy lăng tử lư đài តាមធម្មតានៅក្នុងបញ្ជីដែលបញ្ចេញអ្នកទោសដែលលោកអាចលើកឡើងថាមានចំណាររបស់ជនជាប់ចោតហើយដែលបញ្ជូនមកលោកតាមរយៈឈ្មោះហោហ្នឹងចំណារហ្នឹងជាទូទៅដែលមានន័យថាកំតិចហ្នឹងគេសិក្សាលើខ្លឹមសារថាម៉េចទៅបានយកលោកដឹងថាឯកសារហ្នឹងឯឈ្មោះនេះឬក៏ទោសអ្នកទោសនេះត្រូវកំតិច គេដាក់ខ្លឹមសារនៃចំណារនោះថាដូចម្ដេចទៅខ្លឹមសារនៃចំណារដែលដាក់កំតិចនោះគឺមានតែដូចទេដែលហ៊ានចាទៅលើក្នុងឈ្មោះអ្នកទោសដែលត្រូវកំតិចហើយចំណារនោះគឺគេសរសេរអក្សរកំកំចំពោះឈ្មោះដែលត្រូវកំតិចនោះគឺដាក់សរសេរថាកំកំតែម្ដង ចុះនិយាយអំពីបញ្ជីវិញបញ្ជីដែលលោកថាក្រោយពេលគេនាំយកទៅកំតិចរួចបញ្ជូនឡប់មកវិញដើម្បីធ្វើបញ្ជីអ្នកទោសដែលបានកំតិចសំណួរសួរថាបញ្ជីអ្នកទោសដែលបានកំតិចហ្នឹងការកំណត់នៅក្នុងបញ្ជីនោះតើត្រូវសរសេរអំពីព័ត៌មានអ្វីខ្លះទៅតាមតែលោកចងចាំលោកឯកនិយាយប្រាប់ដល់អង្គ សមនការបានយល់អំពីបញ្ហានេះដែរទេចំពោះបញ្ជីកំតិចដែលខ្ញុំបានចងចាំសូមអត់ទោសសូមសួរម្ដងទៀតតាមលោកចងចាំលោកមិញនិយាយថាគ្រប់មនុស្សនាំទៅកំតិចហ្នឹងវាមានវិធី បញ្ចេញមុនដំបូងបញ្ចូលបញ្ចូលរួចហើយបញ្ចេញទៅកំតិចជាងកំតិចហ្នឹងផ្អែកលើឯកសារដែលផ្ដល់ដោយឈ្មោះហដែលជាអនុប្រធានមកឲ្យលោកហើយចំណានេះលោកឃើញថាមានចំណាររបស់ដូចលោកបាននិយាយហើយមិញចំណាទាំងអស់ហ្នឹងគឺភាគច្រើនគឺប្រើពាក្យថាកំកំហ្នឹងមានន័យថាកំតិចឥឡូវហ្នឹងបានចំណាហ្នឹងលោកបាន រៀបចំបញ្ជីជាថ្មីដើម្បីបញ្ជូនទៅរាយការណ៍ទៅប្រាប់ហោវិញអំពីទីកន្លែងអំពីចំណុចណាណាទាំងអស់ដើម្បីហោហ្នឹងគេចាត់តាំងកម្លាំងដើម្បីនាំអ្នកទោសចេញទៅកំតិចក្រោយពីបានធ្វើដូច្នេះរួចហើយដល់មានផែនការកំតិចគឺធ្វើការផ្ទៀងផ្ទាត់ដោយសារលោកហ្នឹងមានកំហិតមួយថាបើសិនជាមានការភាន់ច្រឡំ
ហើយមានការបញ្ជាក់ថាលោកបានរៀបចំរបៀបធ្វើការងារមួយពេលដែលបញ្ចេញអ្នកទោសមានការផ្ន់ច្រឡំទៅលើអ្នកទោសដែលមិនទាន់ត្រូវបានដល់ពេលត្រូវកំទេចទីនោះគឺលោកត្រូវទទួលកំហុសទទួលខុសត្រូវខ្លួនឯងមានន័យថាដល់វេនត្រូវចាប់ខ្លួនឯងម្ដងដែលមានការប្រយ័ត្នប្រយែងដូច្នេះលោកបានរៀបចំរបៀបធ្វើការងារមួយពេលដែលបញ្ចេញអ្នកទោសទៅកំទេចគឺធ្វើការផ្ទៀងផ្ទាត់បញ្ជី រវាងលោកជាមួយនឹងក្រុមដែលនាំអ្នកទោសទៅកំទេចនៅមាត់ទ្វារចេញចូលដើម្បីផ្ទៀងផ្ទាត់ឲ្យច្បាស់ជៀសវាងមានការភ័ន្តច្រឡំហើយបន្ទាប់ពីនោះទៅគឺអ្នកដែលនាំទៅកំទេចនោះគឺត្រូវកាន់បញ្ជីមួយដែលលោកបាននិយាយមិញគឺកាន់បញ្ជីមួយដែលបានរៀបចំរួចហើយនេះដើម្បីទៅផ្ទៀងផ្ទាត់នៅក្នុងពេលប្រតិបត្តិការសម្រាប់អ្នកទោស ហើយសម្រាប់រួចហើយគឺអ្នកដែលប្រតិបត្តិការនោះគឺនាំយកបញ្ជីដែលខ្លួនគេផ្ទៀងផ្ទាត់ពេលដែលអនុវត្តកំទេចនោះមកត្រឡប់មកវិញមកវិញបុគ្គលឲ្យហោហើយហោយកមកឲ្យលោកដើម្បីធ្វើបញ្ជីរួមបញ្ជីកំទេចអ្នកទោសដែលបានអ្នកទោសដែលត្រូវបានកំទេចរួចហើយដើម្បីធ្វើបញ្ជីនោះរាយការណ៍ទៅថ្នាក់លើទៀតសំណួរសួរថាបញ្ជីរួមនៃអ្នកទោស ដែលត្រូវបានកំទេចរួចដើម្បីរាយការណ៍ជូនទៅថ្នាក់លើនោះសួរថាបញ្ជីនោះតម្រូវឲ្យមានព័ត៌មានអំពីអ្វីខ្លះ បញ្ជី ចំពោះអ្នកទោស ដែល កំទេច រួច ហើយ គឺ ខ្ញុំ ទៅ ស្អែក ឡើង គឺ tự trả đi cá chấm màu bầm bơ đó cứ đi cá cứ mình chỉ nã nút cứ đặt một tha mình chỉ cầm tích ngày bầm man thật tự cầm tích ô ti hót ngày bầm man cứ đặt từ tam năng cứ ăn miên ní ấy cứ còn được dây chấm một tu nịt tí để chấm một cầm tích cầm tích từ tam năng tại bản năng đây mình chỉ đặt càng lưỡi đặt chấm một cầm tích ngày bầm man thôi ម៉េចមិញនេះលោកបានមានការពាក់ព័ន្ធជាមួយនឹងអីឆ្លើយទៅគឺមានការឆ្លើយមួយថាមានកុមារដែលអត់មានការចុះបញ្ជីទេហើយសំណួរសួរថាតាមដែលលោកធ្វើការកត់សម្គាល់តើកុមារដែលយកទៅជាមួយឪពុកម្ដាយនឹងកុមារនោះត្រូវទៅណាអស់ហើយត្រូវគេបញ្ជូនពួកកុមារទៅទុកនៅកន្លែងណា កុមារដែលត្រូវទៅជាមួយឪពុកម្ដាយគឺទៅដល់កន្លែងខ្ញុំគេអត់ទាន់បំបែកទេរហូតទៅដល់ចូលក្នុងគុកបានហូនគេចាត់ទាំងកម្លាំងឲ្យទៅបំបែកពីឪពុកម្ដាយហើយកុមារដែលតែចូលក្នុងគុកហើយគឺគ្មានរសទេគឺត្រូវស្លាប់ទាំងអស់ហើយ តាមលោកចងចាំនៅក្នុងអំឡុងពេលដែលលោកធ្វើការងារនៅទីនោះតើមានអ្នកទោសត្រូវបានដោះលែងវិញដែរឬទេតាមតែការដែលខ្ញុំចងចាំចំពោះអ្នកទោសដែលជាប់គុកនៅកន្លែងទួលស្លែងដែលខ្ញុំធ្វើការនៅកន្លែងនោះគឺអ្នកទោសគឺអត់មានដោះលែងទាំងអស់មិននិយាយរួម อันนี้ปัจจัยខ្ញុំមិនបានដឹងច្បាស់ប្រកាសអានេះប៉ុន្តែបើតាមខ្ញុំដឹងគឺអត់មានបានដល់លេខលោកមានដឹងមានដឹងមានព័ត៌មានឬក៏មានព្រឹត្តិហេតុនៃអ្នកទោសរត់រួចចាកចេញពីមន្ទីរសន្តិសុខស.23ដែរឬទេខ្ញុំ បានដឹងព្រឹត្តិហេតុនៃអ្នកទោសរត់រួចម្នាក់នៅក្នុងគុកទី21ហើយអ្នកទោសនោះគឺជាអ្នកធ្វើការនៅមន្ទីរស.21ប៉ុន្តែក្រោយមកទាំងកងរួយទាំងកងការពារនៅនឹងត្រូវគេចាប់ទាំងអស់
nẹt tôi nó rớt ruồi chế vì có khói mà miền ca chạm luôn bàn vĩnh nẹt tôi nó cứ rớt ruồi bàn nẹt tôi đây rớt ruồi bàn lục bàn gì chẳng bẹ quan gì mấy năng phê được cái bọn lục ta lục thưa bên chi ở vậy đấy lúc mình thuê bằng chi thế, bằng chi nè tụt rụt rồi anh chăng thế? Chấm pu nè tụt rụt rồi, sập phim ca cái đấy, ao cái tamin sập phim ca còn đang cứ chấm tơi tè, hồ ao gì ca thằng ơ, đang bay chun tơi khang, mình thì suy chấm lại. Obama tha bà rụt rồi, nhưng đã rụt rồi. Bà nè tu chư nhưng đã thật chư. Bà nè tu slap khăn ông ở kia nhưng đã nè tu slap khăn ông ở kia. À nâng kia là bài ca chùm phu. Nè tu đè chìm mùi nâng bài ca nè tu đè chô kia bà chạm tháng ngày. Lục dây mình đòi chùm nói mũi tha đời xa miền ca nè tu rụt rụt mà nè chẳng cứ bật đại hết bật đi cả nốt nòm ao miền ca chậm luôn nở một một cái lực một tí so một phầy mùi chỉ chờ nè anh chẳng men tí tam đại lục gì mấy đứa coi dương miền ca sập miền ca phong chỉ lầm ca đại khi nhom đắng cứ miền ca chậm nè tôi chỉ chờ nè rồi tí nè tôi rụt rụt nè mà này thà cà ri miên là tôi rồi đồng nè cứ bộc lực cầm áp bị ban này mình đi so một phay mũi trở ban chập luôn khum khang hơi nâng cầm tinh ở chỉ ra nè chẳng men thế bật bật cọt men kịp sẽ còn rồi và trời chóp còn ha cả trời chóp hay nâng còn cả pi là diêm nữa kia nâng cứ trời chóp thằng ở còn rồi nữa thằng nào, giờ mấy còn rồi nữa, đập, manu phàm man nè, hay còn há, đập manu phàm man nè. Hôm sau mình chết, còn rồi nữa, cứ còn ảnh sinh hạt thùng, còn há nữa cứ còn ảnh sinh hạt tôi, còn rồi nữa cứ cầm được, mà rồi nè, còn há cứ cầm được há thôi nè. Nông bật hết nơi ca chạp luôn một lực ca mà bị ba nơi bần ti xong nó sọc xo một phây mũi ta cạch ca đã bỏ lục chiến nẹ riêng trong ai cả xa bỏ bật tư rưu có bỏ bạc ca giang đôi mà đánh đá đôi cả này tù tư đá rưu có miên lạc nạ bị xe chiêng cả này thò mà đá cả này tù tư xong bình chạy mà đang tiết xong rồi thì nhóm sẽ đập ớt toàn. Lúc này dì mình đó là cả chập luôn cả mà ba bọc lực này bình tí so mà phải mùi nếu khả năng lúc miền còn rời còn há nâng còn cà phía mùi chùm nôn hay đời lúc này dì ai chơi lứa bật để hẹt này nẹ tô mà nẹ bàn rốt ruột luôn chạ chánh vì mình tí xong nó sốc xo mà phê mùi xong nua rồi bỏ dương xua thá phía rồi cách rồi bỏ lô nơi khăn ông ca ở điệp chồng thơ bình chi xa nam xem xinh vẹ quan chỉ môi nâng nẹ tô đài vì môn quạt chia ca mà bị ba bọc lực nơi mình tí xong nó sốc xo mà phê mùi ta pro prit tư giang đôi mà đạch đè.
ចំពោះការចាប់ខ្លួនរបស់កម្មាភិបាលសន្តិសុខមន្ទីរនិងបុគ្គលិកសន្តិសុខមន្ទីរសំភៃមួយគឺគេអាចឲ្យខ្ញុំដឹងទេគឺគេហោគឺក្រមបញ្ជាដូចហ្នឹងគឺគេឲ្យចាប់ចាប់ហ្នឹងដល់ពេលនេះគឺខ្ញុំអត់មានសិទ្ធទៅសួរអីទេគឺហោគេឲ្យជាឈ្មោះណាចាប់ឈ្មោះនេះឈ្មោះនេះដើម្បីស្រង់ជីយកទៅរីកាខាងលើ chứng ban đại tha lúc cơ mình đại ban tự tuôn phơ sầm phì rồi có xua nom âm pi và vật tự rub này bộc lực rồi có cam áp bị bá này mình ti sơn sọc so mà phơi mũi để trời chập khuôn nô tê cả chập khuôn cứ bật lên đời ngắt ngắt hơi cả điệp trong ai cả xá cứ mình chòng cắt lục tí cứ còi pì kì ចាប់រួចហើយគេគ្រាន់តែបញ្ជូនឈ្មោះមកឲ្យលោកដើម្បីបញ្ចូលឈ្មោះនោះទៅក្នុងបញ្ជីអ្នកទោសដើម្បីរាយការណ៍ទៅជូនថ្នាក់លើតែប៉ុណ្ណោះអញ្ចឹងមែនទេបាទពិតមែនចុះក្នុងករណីត្រូវសួរចម្លើយអ្នកដែលត្រូវបានចាប់អតីតបុគ្គលិកកម្មាភិបាលមន្ទីរស.21ត្រូវបានចាប់ខ្លួន ដល់ពេលត្រូវការសួរចម្លើយតើឆ្លងកាត់បែបបទជាមួយនឹងលោកយ៉ាងម៉េចដែរចំពោះការសួរចម្លើយនៅក្នុងរបស់បុគ្គលិកមន្ទីរស.21គេខាងអ្នកសួរគេដឹងហើយគឺថាបុគ្គលិកមន្ទីរស.21គេគាត់ទៅចូលគេដឹងមិនបាច់ឆ្លងកាត់តាមខ្ញុំទេ lúc miền đăng tha bẹp pon cho mình nó bộc lực mình này nâng cam áp bị ba này mình đi săn sóc so mà phây mũi khuôn ai để trời ban chập khuôn hay xuôi chầm lái miền bài bật là biết là bộ chơi ca nghe tầm ép mục sinh nhà đại chia bộc lực chia cam áp bị ba này mình đi săn sóc so phây mũi bị môn máu nó nghe thời khai khuôn gì nè tôi không ta kê bộ phật tây giang đôi mà đánh đá đôi chia ca xuôi chầm lái nuông từ xuôi chầm lái ấy chạy đám ta kê bộ phật tây giang mạch lục đăng tí rồi lúc đại ban cọp thông qua đường đi tí cá ở trên đây kêu chúng ở ban đăng tề vì pru khăn ông bọc lim thì so phải muối kỳ lẽ cá còn tại vô này tu chánh có kỳ khlum ở đây còn xuôi chầm lại vì thế kêu chúng ở ban đăng tề còn xuôi chầm lại kỳ khlum khlum như mấy thứ khlum nẹt tô đại chi ở tây tạng bộc lực mình cam áp bị ba xóm phây mùi về để nom từ được còn nom từ lọp một vinh pì xua chậm lái kì khlum mất khlum giang mai chữ kì vô còn nát cướp tiền và đá tới làm bay cùng ao con cá pì khืน cùng ao nhận ở tây tiết sen khืน cho phép để xua ruồi hay nom từ lâm ở vĩnh tuy là xua ruồi hay từ lâm ở vĩnh có cái thứ được che đài tam lục đằng của lục thừa ca người tiền lúc hai cực cường mình chi tam ca pan saman nó bật lục tớ bộc lực mình đi so một phây muối đại chập khuôn nâng miền tiếng khang một tí mà phây mùi khô rồi có bầy xò nó ta miền ca chập khuôn đã khùng khang và chung một tí xò mà phây mùi mà chạm vào đồ phồng pinh là mày khùng khang đôi ca mà bị bác bọc lực đại thừa ca nơi không một tí xò mà phây mùi mà chạm vào đồ phồng pinh đây là tí rồi có miền tế bộc lực cam áp bị bắt phơi nơi mình đi săn sóc so mà phơi môi mà chạm mà đầu thùng pin chế từ miền ca chập khuôn không khang nổ cha chập khuôn không khang nó cứ miền tiếng o cứ miền tăng khang mà phơi bún khang cà pin còn su chậm lại hai ca
นี่คือขยมเหมือนบ้านดังเช่าบ้านผิดรูขยมอยู่กันแต่พลิกมีอยู่ชนามหายมาจองเช่าบ้านคือกับเราเนี่ยจับในซองไปมุ้ยบุกกระลึกคือในขนมกับเราสินาติกาผิดรูมันที่ซองไปมุ้ยในกลางกลางกับดาวบอกสินาติกาดิฉันเนี่ยขนมบุกกระลึกขนมที่ซองไปมุ้ยคือด่านขนมอังกฤษสินาติกาตามลูกดังเมียนจำนวนชราอันตีพระเฮลจีประมาณได้จำในไอ้บัญชีเมียนโดยเฮยในขนมสนมเรื่องนุชีประเภทไอกระซาตลาการนั่งปิดนิดเจ้าแสดงปีพวกไอกระซาในขนมสนมเรื่องผลแต่กาซูดังดาวเป็นนี่คือหนี้ยีตัวหมดในกาจองจำระบบสะใสดังไปเพียงตัวทัตตาวีสัมตรบคณีได้ฤทธิ์ระเวียงบัญชีได้บันทึกโดยเฮยจึงมวยหนึ่งสะใสได้บันดังเรื่องหนูเชิงให้อาเมียนและคันเขาหนีตามลูกดังตาเมียนจำนวนภายประมาณได้การได้ขยมดังวิมันฉบับประกอบปัจจัยขยมสันนิษฐานสมานคือมันติดได้ที่คือมันกล้ามปีมร้อยคือเมียนมร้อยจะปีจุดปีร้อยเนี่ยหรือก็ปลอกนั่งขยมฉบับให้กามาปิบาลบกเล็กในมันที่ซอมาพยมวยรวมเตียงปรีซอพองนู้กาจับคลุนคมแข็งเมียนได้เนี่ยนาทรบาลดอเลยเป็นเจหรือก็กาประพฤติชมพูอติตะบกเล็กกามาปิบาลมันที่ซอมาพยมวยแตงอ้อนุกโดยเนี่ยโตดอเตยเด็ดได้คือตรายจงกร้อยคือกลมติดแตงอ้อการประพฤติในครั้งกุกตูสลายการได้จับบุคลิกหนึ่งที่ซ้อมไปมวยคือแต่จับท้ายคือกี่ยศสำหรับท้ายคืออัดเมียนดาเลงตีคือกี่ทวีดูจีเนตุกี่ตุกเจอต่างออกลูกบานจะเชิญปีมันตีสันสกสอมาพยมวยมาจับมาโดกรงพรมปิงนั้นในไงใครในไงใครชนำนาแดขยมบ้านจะเจงหนึ่งตีสอมพยมวยคือหนึ่งปีแล้วลิสโนกับเพลิงคือนอนเนปอาเจงมากราวคือขยมจะเจงอีกทางหนึ่งเปิลลิสโนกับเพลิงโจดอลพรมปิงมีแต่สำเร็จรถกรอบพองได้นั่งไงแมนตีเป็นประกาศเมนหายจังหวัดในทะลุจะจังหนึ่งไงที่ผมเปิลใครแม่กระไรชนะมาป้อนผมบนในจะทำบุญพายจะมองประมาณได้พายจะมองดับมาถึงดับแต่มันจะบังจังพลิกเนื้อเปื่อยลูกจะเชิงลูกกิดลังไปเนื้อเมียนกาจองจำทีท่าตามนุได้เนื้อขนมตีซ้อมาเพยมวยจะเชิงปีมันตีซ้อมเพยมวยกันเนาะเมียนมนุประมาณประเพณตาเมียนเนื้อตู่ได้เนื้อโรเรียนเมียนจีวัดให้บ้านจะเชิงเนื้อขนมดำนาลปีจีมวยหนึ่งลูกหนึ่งกรมบกเล็กกรรมวิบาซ้อมเพยมวยจะเชิงได้หรือตีจำพวกกาจะเจงปีมันที่ซ้อมพยมวยในทั้งไงของเปิลมากรานั้นคือเมียนเจงเนตุนึกเจงจะได้ปัญไตเนตุนึกคือเนตุได้ทัวกาบำไรขังกล้าวคือเจงตัวจำมวยจังในขนมลองปีลในกากรุกรงเนตุในขนมมันตีสันซอกซอมมาพยมวยการนอกคือเมียนเนตโตมวยจำนวนตราบานเออโรนเออข้างกลางมันดักหนอมันดักจวักในขนมประตูคมแข็งหรือก็รวมหรือก็ประตูคมแข็งโตโตเต้โดยเออในจุยฟื้นกาสมนุสุธา
ມັນແນ່ຕູໄດ້ຕົກឲ្យຮູ້ຮຽນມັນຊີວິດໃຫ້ໃນຂ້າງក្រៅឲ្យຊ່ວຍຖືການນັ້ນບັນຊີໄດ້ໂລກກຸບກອງນັ້ນដាក់ຈາໃນក្នុងບັນຊີກຸບກອງຈົ່ງປູ້ແນ່ຕ່າງອ້ອມນົງຖ້າຢ່າງໃດມັນຊີກຸບກອງນັ້ນຄືដាក់ដាក់ຖ້າແນ່ຕູຄືຖືການຂ້າງក្រៅຕາມດອງ ចុះរបាយការណ៍ទៅលើចំពោះអ្នកដែលអ្នកទោសដែលមន្ត្រីសម្រេចថាទុកគាត់ដើម្បីជួយធ្វើការខាងក្រៅដោយមិនដាក់ក្នុងបន្ទុកឃុំឃាំងរួមឬឃុំឃាំងដែលឡែកដាក់ច្បាប់ដាក់ខ្នោះហ្នឹងរបាយការណ៍ប្រចាំខែឬក៏របាយការណ៍រួមបញ្ជូនទៅថ្នាក់លើតើចុះព័ត៌មានថាយ៉ាងដូចម្តេចនៅក្នុងបញ្ជី ចំពោះអ្នកទោសដែលធ្វើការនៅខាងក្រៅគឺក្នុងបញ្ជីប្រចាំថ្ងៃគឺគេដាក់តែបញ្ជីឈ្មោះអ្នកទោសចូលហើយចំពោះបញ្ជីរួមគឺអត់ដែលបានសរសេរទេគឺចំពោះអ្នកទោសដែលនៅប្រមាណឯប្រមាណគឺអត់ដែលបានសរុប អរគុណលោកសុធីដែលបានប្រឹងប្រែងក្នុងការឆ្លើយនៅសំណួររបស់យើងហើយប៉ុន្តែដោយសារពេលវេលាដំណើរការធ្វើការគឺដល់ម៉ោងត្រូវឈប់សម្រាកហើយហើយលោកត្រូវបន្ត ផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំរះបន្តនឹងថ្ងៃស្អែកទៀតដូច្នេះថ្ងៃនេះគឺសម្រាប់ត្រឹមនេះហើយថ្ងៃស្អែកអង្គជំរះអញ្ជើញលោកមកផ្ដល់សក្ខីកម្មជាបន្តចាប់ពីម៉ោង 9ហើយមន្ត្រីតុលាការសម្រាប់ទំនួលជូនសាក់សីរូបនេះទៅតំណាក់តំណងជាមួយនឹងអង្គភាពគាំពារសាក់សីនិងអ្នកជំនាញដើម្បីបានជូនគាត់ទៅរកកន្លែងសម្រាកនិងឲ្យអង្គភាពនោះនាំគាត់មកកាន់អង្គជំរះនៅថ្ងៃស្អែកឲ្យបានមុនម៉ោង 9ព្រឹកដើម្បីបន្តនីតិវិធីអនុរិយមន្ត្រី ខំខាំងនាំជនជាប់ចោតទៅកាន់មន្ទីរខំខាំងវិញហើយឲ្យនាំជនជាប់ចោតមកកាន់សាសនាការនៅថ្ងៃស្អែកឲ្យបានមុនម៉ោង 9ព្រឹក